បាទសួស្តីបាទពុកម៉ែបងប្អូនបាទបាទឥឡូវមកថតនៅបាទខាងក្រោយផ្ទះបាទមកថតនៅមុខបាទមានបងបងក៏ចាក់បាសចាក់អីទៅមានសំឡេងរំខានអញ្ចឹងក៏បាទមកថតនៅក្រោយផ្ទះរៀងស្ងាត់បន្តិចបាទ នេះបងប្អូនទើបនឹងជាវបញ្ញាក្អែកដើម7ជូបាទពេលឃើញក្នុងរូបបាទគួរសមបងប្អូនអើយដល់ឥឡូវយកមកដល់អាលេះបូតលបាញអីខ្ទេចបាត់ហើយនេះនេះវាតាំងពីនេះបងប្អូនបាទហើយនេះប្លោកមានបន្តិចបាទគាត់អត់សូវបង្ហាញច្បាំងថតបាទគាត់ដាក់តែមេដៃចេះបង្ហាញតែទំហំប៉ុន្មានប៉ុន្មានអញ្ចឹងណាបងប្អូនឥឡូវចង់អាលេះអស់ហើយហ្នឹងបាទនេះស្លឹក7ហើយបងប្អូននេះផ្លែ7ហើយហើយមែកខាងនេះបាទមានបញ្ញាណាអត់ផងខ្ញុំបានតែបញ្ញាខាងនេះនៅលើនេះមានទៀតតាការពិតអត់ទេគាត់ទៅកាត់ចឹងមកធ្វើអីបាទมันកាត់ចោលទៅហើយបើវិចខ្ចប់មិននិយាយទេបងប្អូនវិចខ្ចប់នេះកពូលអ្នកវិចខ្ចប់ហ្មងបាទមើលបាក់ខ្ទេចខ្ទីអស់លីងគាត់ដាក់តែក្នុងបាវហើយអត់មានធ្វើឲ្យស្រួលបួលទេបងប្អូនអើយចប់ហ៎ចឹងហើយយកសបកឡាំងរុំឲ្យបន្តិចមកអត់ឥឡូវមានអីអាលេះតិចខ្ទីអស់បាទហើយមិនជាវថោកណាជាវមកតម្លៃគួរសមដែរបាទបងប្អូនអើយចឹងបាទបានតែមកបង្ហាញហ្នឹងនេះបញ្ញា7បាទញ៉ាំ7ជូបងប្អូនឥឡូវបានប៉ុណ្ណឹងហើយនេះអីយកធ្វើអីកើតកន្លែងខ្លះអាលេះអស់ហើយហ្នឹងយើងបានតែសាងតួអង្គបាទកន្លែងនេះអាលេះអស់នេះបងប្អូនឃើញទេចប់បដ ாய் ហឹមខកបំណងមកដែរមកបានបានកន្លែងនេះបន្តិចហ្នឹងនេះហើយចាំមើលកាត់សម្អាតទៅបាទដឹងរលេះដឹងអត់ទេហ្នឹងហើយបងប្អូននេះក៏ចង់បង្ហាញបាទប្រភេទបញ្ញាក្អែកដើមអំពិលជូរបាទអញ្ចឹងបងប្អូនបាទខ្ញុំធ្លាប់អត់ដែលរកបានសោះប្រភេទបញ្ញាក្អែកដើមអំពិលជូរហ្នឹងអញ្ចឹងក៏ជាវមួយមែកយកមកទុកផ្ទះដែរទៅបាទផ្លែអំពិលស្អុយបេះចេញទៅចប់បដ ாய் បានតែមែកនេះបញ្ញាតាបងប្អូននេះមែកនេះទៅនេះមកបញ្ញាតាពិតបត់ពីនេះមកវិញហ្នឹងបត់មែក7មករុំហ្នឹងបងប្អូនអេឆ្ងាយចឹងទៅកើតបាទឃើញថតពីចម្ងាយពីចម្ងាយបាទហ្នឹងថាហេតុតែយើងទុកចិត្តណាបងប្អូនបាទដល់ឥឡូវយកមកកលុញឆែកយកមកយកមកបាទបានតែប៉ុណ្ណាបាទរុំស្កុតរុំអីហំហានផនគេបាទអឺហើយច្បត់អីមិនកាត់ចោលនេះកន្លែងនេះទុកទៅអីបើបញ្ញាតែធ្វើនេះហ្នឹងបើយើងខ្លាចថាមិនដឹងជាបញ្ញាអំពិលទេយើងទុកតែកន្លែងមែកអំពិលខ្លះខ្លះខាងក្រោមនេះគេដឹងហើយនេះបាទហើយទុកកន្លែងមែកមានផ្លែមួយហ្នឹងទៅអាឡៃបត់ចងមកសពីងសពងនាំពិបាកផ្ញើក្រុមហ៊ុនគេបោះប្រព្រីប្រព្រុសទៀតខ្ទេចអស់អាលីងបាទអាលេះរបូតលបាយខាងនេះរុំដាក់នេះរុំមកបន្តិចមកអត់សបកឡាំងអត់ទៅពិបាកអារម្មណ៍ទេបងប្អូនសបកឡាំងឲ្យយើងរុំអបអបមកណាអត់អត់ល្បេះល្បាញអីទេតែគ្រាន់តែគាត់លីងញើមកអញ្ចឹងខកបំណងមិនស្ទើទេបងប្អូនអើយបាទហ្នឹងហើយអត់មានអីច្រើនទេគ្រាន់តែចង់បង្ហាញទេបងប្អូនតែគ្រាន់តែដឹងថាយកមកនេះអត់ពេញចិត្តហ្នឹងណា ចឹងរកកំហុសខុសឆ្គងក្នុងការនិយាយអីសូមបងប្អូនអធិស្ឋានឲ្យផងបាទចឹងវីដេអូខ្ញុំបានមានតែប៉ុណ្ណឹងទេបាទសូមអរគុណច្រើនសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត។